เราយើងធ្វើលំហាត់ចូលដល់វិធីចែកទៅលើ radical អញ្ចឹងយើងមើល radical គឺមានសន្ទុះ3ដូចគ្នាអញ្ចឹងយើងអាចដាក់ radical រួមគ្នាដើម្បីចែកចំនួន radical អញ្ចឹងយើងដាក់ radical រួមគ្នាមកយើងយក25ចែកនឹង 0.2 យើងចែកធម្មតាមកយក25ចែកនឹង 0.2 យើងចែកឃើញប្រមាណយើងដាក់ប៉ុណ្ណោះមកអញ្ចឹងយើងចែកមកគឺយើងបានចំនួនគត់មួយណា25ចែកនឹង 0.2 គឺយើងបាន125អញ្ចឹងយើងដាក់ radical មកឲ្យគេវិញបន្ទាប់មកយើងលើក125នេះឲ្យទៅជាស្វ័យគុណ3អញ្ចឹងយើងអាចលើកចំនួនស្វ័យគុណ3បានចំនួន5ស្វ័យគុណ3តែហើយយើងដាក់ radical ឲ្យគេវិញយើងអត់ទាន់ចេញពី radical បានទេក្រោយពីយើងលើកយកស្វ័យគុណ3ហើយឬក៏ហៅថាលើកជាគូបអញ្ចឹងយើងអាចចេញបាន5អញ្ចឹង5គឺជាចម្លើយឡើយយើងធ្វើលំហាត់ចូលដល់វិធីចែកទៅលើ radical អញ្ចឹងយើងមើល radical គឺមានសន្ទុះ3ដូចគ្នាអញ្ចឹងយើងអាចដាក់ radical រួមគ្នាដើម្បីចែកចំនួន radical អញ្ចឹងយើងដាក់ radical រួមគ្នាមកយើងយក25ចែកនឹង 0.2 យើងចែកធម្មតាមកយក25ចែកនឹង 0.2 យើងចែកឃើញប្រមាណយើងដាក់ប៉ុណ្ណោះមកអញ្ចឹងយើងចែកមកគឺយើងបានចំនួនគត់មួយណា25ចែកនឹង 0.2 គឺយើងបាន125អញ្ចឹងយើងដាក់ radical មកឲ្យគេវិញបន្ទាប់មកយើងលើក125នេះឲ្យទៅជាស្វ័យគុណ3អញ្ចឹងយើងអាចលើកចំនួនស្វ័យគុណ3បានចំនួន5ស្វ័យគុណ3តែហើយយើងដាក់ radical ឲ្យគេវិញយើងអត់ទាន់ចេញពី radical បានទេក្រោយពីយើងលើកយកស្វ័យគុណ3ហើយឬក៏ហៅថាលើកជាគូបអញ្ចឹងយើងអាចចេញបាន5អញ្ចឹង5គឺជាចម្លើយឡើយយើងបន្តមកដល់លំហាត់អក្សរយោគឺវិធីចែកដូចគ្នានឹងខាងលើដែរគឺយើងយកដាក់ radical រួមយើងដាក់ radical រួមគ្នាហើយយើងយក100ចែកឲ្យ 0.1 យើងចែកធម្មតាមកឃើញចម្លើយប្រមាណដាក់ប៉ុណ្ណោះអញ្ចឹងយើងមើលចំពោះភាគបែង 0.1 បើសិនជាយើងលើកជាស្វ័យគុណយើងបាន10ស្វ័យគុណដក1ដល់ពេលយើងលើកឡើងលើវាទៅជា10ស្វ័យគុណ1ឬក៏ស្មើ10គុណនឹង100គឺវាឡើងទៅជា1000បើយើងមិនលើកជាស្វ័យគុណយើងចែកធម្មតាមកយក100ចែកឲ្យ 0.1 គឺចែកមកគឺយើងបានចំនួន1000អញ្ចឹងចំនួន1000គឺយើងអាចលើកជាស្វ័យគុណបាន10ស្វ័យគុណ3យើងរាប់ចំនួន0មកមាន0 3អញ្ចឹងយើងលើកបាន10ស្វ័យគុណ3នេះគេហៅស្វ័យគុណគោល10អញ្ចឹងយើងអាចចេញក្រៅបាន10គឺជាចម្លើយសូមកូនជួយចុចកណ្ដឹងឲ្យអ្នកគ្រូម្នាក់មួយផងសូមអរគុណឡើយយើងធ្វើលំហាត់ចូលដល់វិធីចែកទៅលើ radical អញ្ចឹងយើងមើល radical គឺមានសន្ទុះ3ដូចគ្នាអញ្ចឹងយើងអាចដាក់ radical រួមគ្នាដើម្បីចែកចំនួន radical អញ្ចឹងយើងដាក់ radical រួមគ្នាមកយើងយក25ចែកនឹង 0.2 យើងចែកធម្មតាមកយក25ចែកនឹង 0.2 យើងចែកឃើញប្រមាណយើងដាក់ប៉ុណ្ណោះមកអញ្ចឹងយើងចែកមកគឺយើងបានចំនួនគត់មួយណា25ចែកនឹង 0.2 គឺយើងបាន125ចឹងយើងដាក់ radical មកឲ្យគេវិញបន្ទាប់មកយើងលើក125នេះឲ្យទៅជាស្វ័យគុណ3អញ្ចឹងយើងអាចលើកចំនួនស្វ័យគុណ3បានចំនួន5ស្វ័យគុណ3តែហើយយើងដាក់ radical ឲ្យគេវិញយើងអត់ទាន់ចេញពី radical បានទេក្រោយពីយើងលើកយកស្វ័យគុណ3ហើយឬក៏ហៅថាលើកជាគូបអ
ចឹងយើងអាចចេញបាន5ចឹង5គឺជាចម្លើយ